សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសអតិថិជនរបស់ហាងលក់ម៉ូតូ Honda កែឆរយុទ្ធថ្ងៃនេះនាងខ្ញុំសូមធ្វើការណែនាំអំពីអត្ថប្រយោជន៍របស់ប៊ូស៊ីប៊ូស៊ីគឺមានសារៈសំខាន់ណាស់សម្រាប់ម៉ូតូព្រោះវាដើរតួនាទីយ៉ាងសកម្មក្នុងការបង្កើតផ្កាភ្លើងដើម្បីបញ្ឆេះល្បាយខ្យល់និងសាំងនៅក្នុងម៉ាស៊ីនធ្វើឲ្យម៉ាស៊ីនដំណើរការបានស្រួលសម្រាប់ការត្រួតពិនិត្យនិងផ្លាស់ប្ដូរប៊ូស៊ីគឺចាំបាច់ត្រូវការជាងដែលមានជំនាញត្រឹមត្រូវនិងមានឧបករណ៍គ្រប់គ្រាន់ការត្រួតពិនិត្យត្រូវធ្វើឡើងរៀងរាល់6000គីឡូម៉ែត្រនិងផ្លាស់ប្ដូរថ្មីនៅរៀងរាល់12000គីឡូម៉ែត្រសម្រាប់គុណវិបត្តិដែលអាចប៉ះពាល់ដល់ម៉ូតូប្រសិនបើការប្រើប្រាស់ឬការបើកបរយូរដោយមិនបានត្រួតពិនិត្យនិងផ្លាស់ប្ដូរតាមការកំណត់ឬប្រើប្រាស់ប៊ូស៊ីខូចឬប៊ូស៊ីមិនមានគុណភាពនោះនឹងបណ្ដាលឲ្យម៉ូតូ1ពិបាកបញ្ឆេះម៉ាស៊ីនឬម៉ាស៊ីនមិនឆេះ2ម៉ាស៊ីនឆេះមិនស្រួល3ម៉ាស៊ីនឆេះមិនស្ទុះ4ស៊ីសាំងច្រើនជាងធម្មតា5ម៉ាស៊ីនរលត់កំពុងបើកបរអាស្រ័យហេតុនេះសូមពុកម៉ែបងប្អូនទាំងអស់គ្នាយកម៉ូតូមកធ្វើការត្រួតពិនិត្យប៊ូស៊ីឬផ្លាស់ប្ដូរថ្មីឲ្យបានទៀងទាត់បើពុកម៉ែបងប្អូនទាំងអស់គ្នាអាចជួយមកហាងលក់ម៉ូតូ Honda កែឆរយុទ្ធបានតែហាងយើងខ្ញុំមានទីតាំងស្ថិតនៅភូមិស្រះវងសង្កាត់ស្វាយរៀងក្រុងស្វាយរៀងខេត្តស្វាយរៀងឬអាចទាក់ទងតាមរយៈលេខទូរស័ព្ទ097 71 88 300និងលេខ011 71 80 80សូមអរគុណសូមគោរពលា។